ញ្ញាធ្វើពិសោធន៍មួយទៀតដែលតកតងទៅនឹងតំណែងផ្ទៃណានៅក្នុងពិសោធន៍នេះគឺមានទឹកដបទទេប្រេងឆានិងសាប៊ូលាងចានតែក្នុងផ្សារមិនស្ទើរណាយើងអត់មានសាប៊ូលាងចានយើងអាចប្រើសាប៊ូដុសខ្លួនបានជំនួសសាប៊ូលាងចានតែយើពេលនេះយើងមានសាប៊ូលាងចានយើងប្រើសាប៊ូលាងចានជំនួសព្រោះវារាវណាវាឆាប់រលាយអញ្ចឹងនៅក្នុងថៅនេះជាដំបូងអ្នកគូចាក់ទឹកចូលទៅក្នុងដបនេះឲ្យបានដល់តាមធម៌នេះមកធម៌អាគំរូក្រុមចាបានណាដល់នឹងមកហើយអ្នកគូចាក់ត្រីនេះពីលើទៀតឲ្យច្រើនតិចទៅរួចអ្នកគូសង្កេតមើលថាមានអ្វីកើតឡើងនៅក្នុងដបហ្នឹងទៀតទៀតបានទេបងទៀតទៀតច្រើនទៀតទៀតដើម្បីយើងស្រួលមើលស្រួលសង្កេតមើលតែនៅមើលមើលតែឃើញមានអីពីក្នុងហ្នឹងខ្ញុំសង្កេតឃើញផ្ទៃទឹកហើយនឹងផ្ទៃប្រេងហ្នឹងនៅដាច់ពីគ្នាណាផ្ទៃទឹកហើយនឹងប្រេងហ្នឹងអត់ចូលគ្នាទេណាខាងលើប្រេងខាងក្រោមទឹកចាហេតុអីបានជាប្រេងនៅខាងលើហើយទឹកនៅខាងក្រោមអញ្ចឹងខ្ញុំគិតថាមកពីម៉ាស់មៀតរបស់ប្រេងហ្នឹងតូចជាងម៉ាស់មៀតរបស់ទឹកបាទត្រឹមត្រូវនេះកាលណាម៉ាស់មៀតរបស់វាតូចវាត្រូវនៅខាងលើចាតូចម៉ាស់មៀតប្រេងនេះតូចជាងម៉ាស់មៀតរបស់ទឹកវាត្រូវនៅខាងលើទឹកដែរចាតែម្យ៉ាងទៀតគឺថាដោយសារតែប្រេងនេះបង្កើតឲ្យមាននៅកម្លាំងអន្តរកម្មរវាងមូលគឺប្រេងហ្នឹងនេះបង្កើតឲ្យមានតំណែងផ្ទៃមួយដែលធ្វើឲ្យប្រេងហើយនឹងទឹកហ្នឹងมันអាចរលាយចូលគ្នាបានអូចាលោកអត់អាចលាយចូលគ្នាបានទេអញ្ចឹងយើងរកវិធីមួយដើម្បីធ្វើឲ្យប្រេងនឹងទឹកនោះរលាយចូលគ្នាខ្ញុំអាចកឡុកបានទេអញ្ចឹងនេះមើលកឡុកមើលតើវាអាចចូលគ្នាបានទេចាដាក់ខ្លាំងតិចខ្លាំងណាស់នៅពេលកឡុកនេះគាត់ឃើញមិនខ្ញុំឃើញប្រេងហើយមកគឺទឹកមិញចូលគ្នាតាចូលគ្នាចូលគ្នាគឺមានន័យថាសម្ព័ន្ធរវាងម៉ូលគីលប្រេងហើយម៉ូលគីលទឹកហ្នឹងគឺបានត្រូវដាច់ដាច់គឺវារលាយចូលគ្នាបានចាប៉ុន្តែឥឡូវឃើញដូចវាឡើងនេះដល់យើងទុកវិញចាវាមានមកវិញគឺអាម៉ូលគីលហ្នឹងបង្កើតកម្លាំងអន្តរកម្មរវាងគ្នាហើយចងសម្ព័ន្ធនឹងគ្នាវិញបង្កើតទៅជាស្រទាប់នៅខាងលើគឺប្រេងហើយនៅខាងក្រៅគឺទឹកដដាចាណាអញ្ចឹងវាអត់អាចអត់អាចដាក់ចេញពីគ្នាអត់អាចដាក់ចេញគ្នាបានទេឥឡូវអ្នកគូធ្វើម៉េចយើងអាចជួយវាដាច់ចេញចាក់សាប៊ូនេះចូលទៅក្នុងនឹងមើលបន្តិចទៅហើយអ្នកគូកឡុកម្ដងទៀតតើវាកើតឡើងដូចមុនដែរឬអត់ដាក់តិចឲ្យច្រើនគូដាក់ច្រើនតិចបានតែឥឡូវទៅគូកោវាឲ្យចិត្តទៅហើយខ្ញុំអាចកឡុកដូចមុនណាកឡុកដូចមុនមើលថាមូលគឺប្រេងហើយមូលគឺទឹកនឹងអាចដាក់ចេញពីគ្នាទេអាចចូលគ្នាបានអត់ពេលខ្ញុំកឡុកចឹងទៅឃើញវាឡើងពណ៌មួយទៀតឡើងពណ៌មួយទៀតគឺមានន័យថាម៉េចឡើងពណ៌មួយទៀត
គឺមានន័យថាម៉ូលេគុលរបស់ប្រេងហ្នឹងម៉ូលេគុលរបស់ប្រេងហើយនឹងម៉ូលេគុលរបស់ទឹកបានចូលគ្នាបានលាយចូលគ្នាអញ្ចឹងយើងគេថាតំណែងផ្ទៃនៃប្រេងនេះបានត្រូវដាច់ណាចាបានត្រូវដាច់ដោយសារអីដោយសារសាប៊ូដោយសារសាប៊ូអញ្ចឹងយើងដាក់សាប៊ូទៅក្នុងទឹកដែលមានប្រេងនៅជាមួយគ្នាហ្នឹងគឺដើម្បីឲ្យម៉ូលេគុលប្រេងហ្នឹងដាច់ចេញពីគ្នាដាច់ចេញពីគ្នាគឺធ្វើឲ្យតំណែងផ្ទៃនៃសាប៊ូនោះអានតំណែងផ្ទៃនៃប្រេងនោះបានត្រូវដាច់ចេញពីគ្នាហើយអាចលាយចូលគ្នាជាមួយនឹងមួយនឹងទឹកបានចាហើយដោយប្រការហ្នឹងឯងទៅបានជានៅពេលដៃយើងប្រឡាក់ដៃអីនោះមុនហូបបាយគេឲ្យធ្វើអីយើងលាងដៃលាងដៃនឹងអីអូអញ្ចឹងពេលយើងលាងដៃហ្នឹងសាប៊ូបានជួយសម្អាតដែលយើងគិតថាដៃយើងស្អាតអញ្ចឹងគ្រូអញ្ចឹងមុនលាងដៃមុនហូបបាយឲ្យលាងដៃហ្នឹងគឺដើម្បីឲ្យតំណែងផ្ទៃនៃខ្លាញ់ឬក៏អ្វីដែលជាប់នៅដៃហ្នឹងគឺឲ្យវាដាច់ចេញហើយដែលតំណែងផ្ទៃនៃម៉ូលេគុលដែលនៅជាប់ដៃហ្នឹងឲ្យដាច់ចេញហើយយើងលាងដៃទៅវាជ្រះស្អាតបានឡោះតើសម្ភារៈទាំងអស់នេះលោកគ្រូយកមកធ្វើពិសោធន៍អីទៀតហើយបាទអាហ្នឹងសម្ភារៈទាំងអស់នេះយើងយកមកធ្វើពិសោធន៍តែតកតទៅនឹងកេសភាពកេសភាពនោះដូចទៅហើយកេសភាពអាហ្នឹងគឺជាបាតុភូតមួយដែលយើងទៅប្រជាយើងក្រោយពីពិសោធន៍ណាតែលើនេះបាទបាទបាទតែលោកគ្រូដែលឃើញទឹកហូរពីទីណាទៅទីណាបាទទឹកជាលក្ខណៈធម្មជាតិហូរពីទីខ្ពស់ទៅទីទាបណាដែលឃើញវាហូរពីទីទាបទៅទីខ្ពស់ហ៎អីដូចជាមិនដែលហូរពីទាបទៅខ្ពស់ទេបាទដូចចម្លែកបាទដូចចម្លែកពិសោធន៍ហ្នឹងលោកគ្រូនឹងធ្វើឲ្យខ្ញុំឃើញហ្នឹងពីហ្នឹងយ៉ាងមើលពិសោធន៍ហ្នឹងយ៉ាងមើលតើទឹកហ្នឹងអាចហូរពីទីទៀតតែទីខ្ពស់បាទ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 សាមើលយើងសម្ភារៈដែលយើងមានគឺមានអានេះទឹកទឹកបាទទឹកធម្មតាហ្នឹងបាទនេះជារមូរក្ដាស់សម្រាប់ធ្វើឲ្យក្ដាស់ជូតមាត់ហ្នឹងណាក្ដាស់ជូតមាត់ហ្នឹងបាទបាទហើយនេះចានយើងដាក់កំណល់ហ្នឹងគឺចោលចាក់ឲ្យវាខ្ពស់បន្តិចណាបាទបាទបាទអត់មានអីទេបាទហើយនេះចែកតែសម្រាប់ត្រង់ទឹកត្រង់ទឹកបាទបាទបាទប៉ុណ្ណឹងបាទអញ្ចឹងជាដំបូងគឺចាក់ទឹកចូលទៅក្នុងចាននេះចាក់ទៅចូលចានបាទឲ្យបានច្រើនបន្តិចទៅប៉ុណ្ណឹងគូបាទអាប៉ុណ្ណឹងបាទណារួចយើងធ្វើរមូរនេះក្តាស់នេះក្តាស់ណាបាទក្តាស់នេះធ្វើដូចជាបច្ឆេះជាគីអញ្ចឹងអូបាទបាទបាទហើយក្តាស់ដែលយើងយកមកប្រើនេះយើងអាចប្រើក្រៅពីក្តាស់ក៏បានដែរជាកណាត់ជាអីណាតែឲ្យតែវាអាចជក់ទឹកបានអញ្ចឹងអាចជក់ទឹកបានយើងអាចធ្វើវាបានអញ្ចឹងដូចជាបោះឆៅដែលគេធ្វើបច្ឆេះជាគីនេះណាបាទបាទយើងអាចយកហ្នឹងយកមកធ្វើបានបាទបាទចឹងយើងអាចបានអានេះថាទុកដូចជាបច្ឆេះមួយណាអាចចូលចាំមើលថាបើយើងដាក់ជាលក់វាទៅក្នុងទឹកទៅតើទឹកហ្នឹងអាចឡើងមកលើបានអូបាទបាទឡើងលើគោះពីកម្រិតកម្ពស់ទឹកនៅក្នុងចានបាទបាទបាទឡើងហើយបាទទឹកឡើងមកហើយមែនអូគេឡើងមើលយើងឃើញខ្ពស់ឡើងខ្ពស់ផុតពីបាទបាទឡើងផុតពីទឹកឡើងហើយបាទបាទឡើងហើយបាទណាបាទបាទបាទចឹងយើងឃើញឡើងហើយណានឹងទឹកហូរពីទីទៀបមកខ្ពស់ហ្នឹងវាឡើងពីឡើងពីទៀបមកបាទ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 ណាអញ្ចឹងបើយើងទុកវាតទៀតទៅយើងអាចនេះគឺតែឡើងឡើងឡើងលើគឺអាចទូទាយមើលថាតើទឹកអាច
បើយើងបត់ដាក់ក្នុងកាយក្នុងកាយគេតើទឹកហ្នឹងអាចហូរតាមតាមលំហូរហ្នឹងបាទលាក់ចូលទៅក្នុងកាយដែរឬអត់នេះដូចបើតាមស្ថានភាពហ្នឹងប្រហែលជាហូរហ្នឹងហូរហ្នឹងព្រោះឡើងមកដល់ណាណែដល់ខ្លួនណែបាទបាទតែយើងបត់វាដាក់ទៅក្នុងមានទៅហើយតើចាំមើលតើវាមានលក្ខណៈនេះកំពុងតឡើងមកហើយបាទអញ្ចឹងវាឡើងហ្នឹងណាបាទអញ្ចឹងវាឡើងមកពីព្រះពុទ្ធនេះមកដល់មកចានហ្នឹងមកចានហើយបាទហើយវាបន្តឡើងមកទៀតបន្តឡើងតទៅទៀតបាទអញ្ចឹងប្រហែលជាប្រមាណនាទីក្រោយមកវាអាចមិនយូរទេទៅមកហួសហួសមកហើយបាទដល់នេះបាទបាទកិច្ចសភាពចាហ្នឹងកិច្ចសភាពគឺអញ្ចឹងបាទហ្នឹងបញ្ជាក់ថាទឹកអាចឡើងពីទីទៀតពីទីទៀតមកទីខ្ពស់មកដល់ទីខ្ពស់បានណាបាទហើយតិចតើបើនេះវាគេថាទៅអាចទៅឲ្យគេអាចដូចគ្រូថាថាគេអាចស្រកបានណាបាទដំណាក់ទឹកក្នុងជីវភាពជាក់ស្ដែងមានអាគេសភាពនឹងយ៉ាងមិនខ្លះដែរទៅបាទអាបាទក្នុងជីវភាពជាក់ស្ដែងបាទជាក់ស្ដែងហ្មងបាទធ្លាប់ឃើញតាតាយើងណាបាទតាតាយើងប្រើជាងខ្លាំងជាងខ្លាំងបាទប្រើជាងខ្លាំងបាទមានខ្លាំងដាក់អង្ការអញ្ចឹងណាតាមានទេបើដាក់ប្រឆេះណាមានតែបាទបាទជាឆៃបោះជាបោះឆៅបាទឆៃបានទេអាចដុតបានអាចឹងមានមានន័យថាខ្លាញ់ហ្នឹងឡើងមកតាមផ្សើមដល់ចុងហ្នឹងបាទឡើងដល់ចុងដល់ចុងបានវាឆេះអាចចុងហ្នឹងទៅហើយវាឡើងមកទៀតបន្តបន្តមកដូចជាជាគៀងប្រេងកាជាគៀងប្រេងកាបាទបាទជាគៀងប្រេងកាបាទហើយកែវនេះនៅក្នុងកសិកម្មដាក់គេថាដីឲ្យបាននៅសើមតើគេធ្វើយ៉ាងម៉េចដីដែលធ្វើកសិកម្មហ្នឹងបាទដីមានខ្ជួររោះបាទខ្ជួររោះមែនទេបាទកាលណាខ្ជួរទៅវាបំបែកដីបាទបំបែកបំបែកដីខាងលើណាបាទបាទបំបែកដីខាងលើយើងគិតអញ្ចឹងនៅខាងក្រោមនៅខាងក្រោមគឺអាចមានកំពង់ឆ្មាកំពង់ឆ្មានេះគេអាចជួយឲ្យទឹកឡើងណាទឹកឡើងដល់លើកំពង់ឆ្មាឆ្មាហ្នឹងដែរបាទកំពង់ឆ្មាហ្នឹងហើយមានកំពង់ឆ្មានេះយ៉ាងច្រើនបាទបាទបាទអញ្ចឹងទឹកហ្នឹងអាចឡើងមកដល់ខាងលើដីខាងលើដីដល់បាទសិនណាយើងអត់ជួវាទេដីទឹកឡើងមកហួតអស់ទឹកឡើងមកហួតអស់យើងមានជួយឲ្យដីខាងមុខលើវារឹងបាទរឹងអត់ដល់បាទបាទបាទអញ្ចឹងពីការណាជួទៅគឺដូចយើងកាច់បំបាក់ផ្ដាច់ឲ្យអាពងឆ្មាឆ្មាដីហ្នឹងបាទបាទហ្នឹងឲ្យបាទទៅនៅខាងក្រោមទៅអញ្ចឹងទឹកឡើងមកវានៅពីនៅខាងក្រោមអញ្ចឹងខាងក្រោមអាផ្នែកខាងលើហ្នឹងគឺឲ្យដីអាដីវានិយាយថាយើងនិយាយថាកម្ពស់ដីដែលយើងជួហ្នឹងណាអញ្ចឹងអាខាងក្រោមដីហ្នឹងវាមានអាទឹកហ្នឹងមកផ្សើមកខាងក្រោមផ្សើហើយយើងដាំអីទៅយើងអាចដាំអីធ្វើឲ្យវាអាចបាទដល់លូតលាស់បានបាទបាទបាទយើងឃើញស្រស់ហើយយ៉ាមើលមើលឃើញណាអញ្ចឹងយើងក្នុងរយៈពេលដែលយើងសន្ទនាគ្នាមិនឃើញទឹកនេះនេះឡើងមកអាចស្រក់ចូលទៅក្នុងកាយបាទអញ្ចឹងបានន័យថាទឹកវាឡើងមកដល់ដំណេះហើយវាបន្តចូលមកក្នុងកាយនេះដោយសារតែវាមានអាស្រក់ចូលអាហ្នឹងឡើងមកបដាបដាអញ្ចឹងបាទអញ្ចឹងវាស្រក់ថាណាបាទហ្នឹងគឺជាបាតុភូតមួយដែលតាក់ទងនឹងកេសភាពកេសភាពបាទនេះដូចជាបើទៅដូចវាក្នុងនេះយើងមិនជាក់ស្ដែងថាវាមានអរិយទយោឬក៏មានប្រហោងតូចតូចដែលយើងគិតថាជាកេសភាពសោះអញ្ចឹងអញ្ចឹងយើងអាចបាទបន្ថែមសម្ភារៈទៀតបន្ថែមសម្ភារៈទៀតបន្ថែមសម្ភារៈទៀតដើម្បីបង្ហាញឲ្យឃើញថាឥឡូវហេតុអីបានជាទឹកហ្នឹងផ្លាស់ទីនៅក្នុងអាកំពង់ឆ្មាហ្នឹងអញ្ចឹងកំពង់ឆ្មាហ្នឹងបានគោះពីអតីតឆ្លាស់នេះអញ្ចឹងបាទណាវាព្រមមានសម្ភារៈបន្ថែមទៀតបាទបាទតែយើងថាអានេះជាអាណាជាអានេះយើងកាត់ទុកដូចជាកំពង់ឆ្មាណាក
ងនេះអានេះកំពង់ធំនេះកំពង់ធំនេះកំពង់ស្វាយបាទបើតាមពិតទៅបើសិនណាជាកំពង់នេះធំដែរបាទណាកំពង់ធំដែរតាមកំពង់ធំដែរចឹងកម្រិតកម្ពស់ទឹកហ្នឹងអត់ខុសគ្នាទេអត់ខុសគ្នាទេវាត្រូវនៅស្មើគ្នាណាកម្រិតកម្ពស់ទឹកហ្នឹងវាត្រូវនៅស្មើគ្នាតែដល់កំពង់នេះវាឆ្មាល់គឺទឹកហ្នឹងអាចផ្លាស់ទីឡើងបានហួសណាហួសពីកម្រិតកម្ពស់ទឹកនៃកំពង់ធំហ្នឹងនីវ៉ូទឹកតាមត្រូវនីវ៉ូទឹកខាងកំពង់ធំបាទធំទាំងអស់គ្នានីវ៉ូទឹកស្មើគ្នាបាទប៉ុន្តែដល់នេះជាកំពង់ធំមួយទូចមួយអាខាងទូចហ្នឹងមានកម្រិតកម្ពស់ទឹកវាកម្ពស់ទឹកខ្ពស់ជាងបាទជុំបើមានទូចតទៅទៀតតយទៀតអានឹងនិយាយគិតមែនឬគូគិតមែនព្រោះណាបើសិនណាជាមានកំពង់មួយទូចជាងអានេះទៀតបាទតែបាទឡើងខ្ពស់ទៀតនៅខ្ពស់ទឹកនេះឡើងមកខាងតែខ្ពស់ជាងបាទទូចចាន់មែនតើកាន់តែខ្ពស់កាន់តែកាន់ឡើងខ្ពស់ជាងអូបាទបាទអញ្ចឹងស្ថានភាពហ្នឹងដែរធ្វើឲ្យក្នុងនេះមានពងទូទូនោះបានវាឡើងខ្ពស់ជាងពីនីវ៉ូទឹកនេះច្រើនបាទអូខ្ញុំយល់ហើយអញ្ចឹងបាទលោកគ្រូដែរឃើញខ្យល់ព្យុះដែរលោកខ្យល់ព្យុះបាទហីកាលមុនខ្ញុំទៅស្រែខ្ញុំឃើញខ្យល់វាគួចក្តាស់ឡើងលូអញ្ចឹងអាហ្នឹងខ្យល់ព្យុះហៅខ្យល់ព្យុះខ្យល់ព្យុះវាហ្នឹងហើយអញ្ចឹងប៉ុន្តែឥឡូវគឺខ្ញុំមានលក្ខណៈមួយថាអាចបង្ហាញជារបៀបខ្យល់ព្យុះនៅតាមស្រុកស្រែចម្ការបានលោកហើយលោកខ្យល់គួចហ្នឹងណាឥឡូវនេះគឺយើងសំប្រាក់ដែរសម្រាប់បង្ហាញគឺមានផើងទឹកឆ្លៅកតោទឹកដបដបមាន2បាទហើយនេះគឺយើងគម្របដបគម្របដបបាទគម្របដបនេះគម្របដបទាំងពីរនឹងឯងយកមកភ្ជាប់គ្នាយកភ្ជាប់គ្នាមកជាប់យ៉ាងម៉េចគ្រូជាប់យ៉ាងម៉េចភ្ជាប់គ្នាយើងដាក់ទល់ខ្នងគ្នាអញ្ចឹងមកហើយយើងយកកាវបិទបិទកាវបិទវាជាប់បាទជាប់អាខាងនេះស្អីគេអាខាងក្រៅនេះគឺបំពង់តយោរបស់យើងយើងសូកវាចូលក្នុងបំពង់ទៅហើយយើងនេះហ្មងយើងបិទកាវវាជាប់ហើយយើងជាប់បង្ហោងវាចោបហោងបាទចោបហោងនេះគឺចោបហោងដើម្បីឲ្យទឹកហូរពីដបមួយមកដបមួយអូបាទហើយរបៀបចោបហោងនេះគឺលោកគ្រូអាចទៅដល់នេះវិញលោកគ្រូអាចយកដេកូលបត់ឲ្យក្តៅមកយើងដុតវាក្តៅមកហើយយើងសូកទឹកគឺវារលាយជន់ហ្នឹងហើយអញ្ចឹងបានជាបហោងហ្នឹងហើយអូបាទតែដេកូលទូចមួយហ្នឹងអានេះបហោងយើងយកនេះយើងដាក់វាប្រវល់វាចុះឡើងវាឡើងធំអញ្ចឹងហើយបាទអញ្ចឹងលោកគ្រូអាចធ្វើបានហើយលោកគឺខ្ញុំអាចបង្ហាញជូនលោកគ្រូទីមួយគឺយើងយកឆ្លៅមកច្រកទឹកចូលច្រកទឹកចូលបាទច្រកទឹកចូលប៉ុណ្ណឹងណាបាទបាទបន្តមកទៀតលោកគ្រូខ្ញុំយកអានេះមកក្របពីលើក្របបាទក្របវាជិតបាទក្របមកក្របចិនក្រោយមកគឺខ្ញុំយកអានេះយកអានេះដាក់ពីលើទៀតបាទក្របអានេះពីលើមួយទៀតក្របហើយលោកគ្រូយើងមូលវាចិត្តមួយជាប់តែងបាទមួយជាប់បាទមូលឲ្យជាប់ហើយគឺយើងលើបាទកឡាប់វាអាដតដែលមានអាដតដែលមានទឹកដាក់នៅពីលើអាដតដែលអត់ទឹកដាក់នៅពីក្រោមបាទហើយយើងបង្វល់វាពេលនោះគឺយើងនឹងឃើញរៀងដូចខ្យល់ព្យុះនៅតាមស្រុកស្រែចម្ការនេះយើងបង្វល់វាអាខាងលើនេះបង្វល់កាន់អាមាត់ឲ្យជាប់បាទបាទបាទណែលោកគ្រូឃើញណា
ហើយយើងដឹកខ្យល់ព្យុះហ្មងបាទរៀងដឹកខ្យល់ព្យុះខាងក្រោមស្រួចឡងនោះធំទៅធំបាទគឺយើងអាចមើលឃើញគឺដូចគ្នាបេះបាត់តែម្ដងអញ្ចឹងហេតុអីបានវាចេញទៅជាអញ្ចឹងអូអឺដោយសារតែវារៀងជាអញ្ចឹងមុនដំបូងគឺបើយើងចាក់ធម្មតាយើងឃើញថាទឹកហ្នឹងគឺវាអត់ធ្លាក់គួរអញ្ចឹងហ្នឹងចឹងចេញពពុះពពុះបាទចេញពពុះពពុះដោយសារតែនៅខាងលើនេះគឺមានទឹកហើយនៅខាងក្រោមនេះគឺមានខ្យល់អញ្ចឹងនៅពេលដែលយើងមិនបានក្លុកវាឬមិនបានបង្វិលទឹកហ្នឹងគឺធ្វើឲ្យទឹកហើយនឹងខ្យល់ហ្នឹងគឺវាជាប់គ្នាអញ្ចឹងតែម្ដងបាទទល់គ្នាអញ្ចឹងអាម៉ូលេគុលខ្យល់มันអាចជ្រាបចូលឡើងមកលើបានអាទឹកក៏มันអាចចុះទៅក្រោមបានក៏ប៉ុន្តែនៅពេលដែលយើងចាប់ដើមបង្វិលគឺមានថាទឹករបស់យើងធ្វើចលនាអញ្ចឹងធ្វើចលនាបង្វិលបាទធ្វើចលនាបង្វិលគឺអាទឹកហ្នឹងគឺវាមកគៀនគៀនអញ្ចឹងនៅចំកណ្ដាលគឺវាប្រហោងចំកណ្ដាលទឹកប្រហោងបាទបាទចំកន្លែងមុខកន្លែងមុខស្នប់ស្នប់ដបហ្នឹងណាបាទគឺវាប្រហោងដល់ពេលប្រហោងទៅអញ្ចឹងធ្វើឲ្យខ្យល់នៅខាងក្រោមនេះវាបុកឡើងមកលើដូចថាខ្យល់វាស្រាលទៅអញ្ចឹងវាបុកឡើងមកលើហើយអាប្រមាណទឹកឬក៏ម៉ាស់ទឹកហ្នឹងគឺវាធ្លាក់ចូលមកក្រោមអញ្ចឹងបងបង្កើតបានជារឿងដូចខ្យល់ព្យុះអញ្ចឹងបាទបាទបាទអញ្ចឹងលោកខ្ញុំសុំសាក់ហ្មងបាទលោកខ្ញុំសុំសាក់ម្ដងក្លាប់មកបាទមកមកលោកគ្រូកាន់មកឲ្យជាប់មិនហ្មងវាចេញអញ្ចឹងបាទចេញអញ្ចឹងចេញពពុះពពូនអញ្ចឹងបាទពពុះបាទបើយើងប្រវល់ឡើងបាទកាន់ជាប់អូបាទកាន់ជាប់ហើយប្រវល់មកព្រោះខ្លាំងតិចបានយើងចេញនឹងអូបាទអូបាទគឺនឹងគេរៀងដូចខ្យល់ព្យុះអញ្ចឹងហ្នឹងបាទបាទប៉ាពុះខ្យល់ព្យុះក៏បាននឹងឯងខ្ញុំទើបតែដឹងច្បាស់ហ្នឹងឯងនេះយើងធ្លាប់ឃើញសុខសាន្តការយើងដឹងថាវាយ៉ាងម៉េចឥឡូវគឺយើងបានមកពិសោធន៍ជាក់ស្ដែងថាវាគឺវាមកពីមូលហេតុអីបាទគឺឃើញបាទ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 នេះជាពិសោធន៍មួយបង្ហាញពីសម្ពាធនៃអ៊ូស្មាន់បាទហើយឧបករណ៍ដែលយើងយកមកប្រើសម្រាប់ធ្វើពិសោធន៍ហ្នឹងគឺមានឧបករណ៍នេះសម្រាប់បឺតខ្យល់ចេញពីក្នុងដបហើយនេះគឺជាដបមួយបាទដែលធ្វើអំពីកែវហើយនេះគឺជាប៉េងប៉ោងបាទប៉េងប៉ោងហើយពិសោធន៍នឹងគឺចង់បង្ហាញថាតើសម្ពាធនៃអូស្មាន់នឹងមានលក្ខណៈវាយ៉ាងម៉េចបាទដូច្នេះលោកគ្រូខ្ញុំវិញប៉ោងនេះមួយមើលខ្ញុំខ្ញុំវិញប៉ោងចុះប៉ោងមានស្នាមលោកគ្រូអាចដាក់ចូលសិនបានទេអរេលោកគ្រូខ្ញុំទៅអូខ្ញុំទៅបន្តិចឬក៏ធំទៀតណាឲ្យធំធំជាងតិចបានណាគ្រូបាទបន្ទាប់មកយើងញាត់វាចូលទៅក្នុងចូលក្នុងដបក្នុងដបដបបាទចូលក្នុងដបហើយបន្តមកទៀតយើងបិទគម្របដបបិទឲ្យជិតទាំងនោះបាទបិទឲ្យជិតទាំងនោះអត់ដល់ខ្យល់ចេញចូលកើតទេអត់ទេប៉ុន្តែលោកគ្រូថាមានស្អីទេនៅក្នុងដបហ្នឹងបាទក្រៅពីពើប៉ោងបាទក្រៅពីពេលប៉ោងគឺមានខ្យល់ក្នុងដែរបាទមានខ្យល់នៅក្នុងនឹងបាទចុះបើសិនណាជាខ្ញុំបឺតខ្យល់នេះចេញពីក្នុងដបនោះតើពើប៉ោងយ៉ាងម៉េចដែរគ្រូបាទនៅពេលដែលគ្រូបឺតខ្យល់ចេញក្នុងដបហ្នឹងពេលប៉ោងតែប៉ុណ្្នឹងដែរព
ពីព្រោះអីធម្មតាគឺវាប៉ុណ្ណឹងបាត់ទៅហើយអញ្ចឹងបាទហើយមកលោកគ្រូសុំឆ្លើយថាវានៅដដែលពីគាត់ថាធម្មតាគឺវាប៉ុណ្ណឹងគឺនៅតែប៉ុណ្ណឹងដែរលោកគ្រូពីព្រោះថាក្នុងនេះគឺវាមានខ្យល់ខ្យល់ធម្មតាគឺយើងអត់មានជាមានបញ្ហាមកលើយើងផងបាទធម្មតាសពថ្ងៃគឺអត់មានអីជាបញ្ហាទេអូលោកគ្រូចង់និយាយថាយើងបើកតែខ្យល់នៅក្នុងដបទេបាទណាតែខ្យល់នៅក្នុងពើតប៉ោងអត់បើកទេបើកបើកផងអញ្ចឹងពេលផងដល់ពើតប៉ោងបាទអញ្ចឹងវិញបាទបាទអូអញ្ចឹងបើយើងចង់ដឹងឲ្យថាតើមានហេតុការអីកើតឡើងច្បាស់លាស់យើងធ្វើពិសោធន៍មួយឲ្យលោកគ្រូបើកបើកខ្យល់នេះចេញពីដបបើកខ្យល់ចេញពីដបបាទបាទអញ្ចឹងខ្ញុំបើកអូលោកគ្រូឃើញរឿងធំជាងមុនលោកគ្រូបើកឲ្យកាន់តែខ្សត់ខ្យល់ក្នុងនោះធ្វើម៉េចឲ្យខ្សត់ខ្យល់កាន់តែខ្លាំងអាសំប្រនេះគឺគេយកមកពីណាដែរលោកគ្រូសំប្រនេះអូនេះជាឧបករណ៍មួយគេធ្វើផលិតមកសម្រាប់ធ្វើការវិសោធន៍បាទគាត់តែយកពីបរទេសមកអូខ្ញុំគិតថានៅក្នុងប្រហែលជាអស់ហើយបងព្រោះខ្ញុំច្បាស់ទៅដូចជាឡើងតាំងដៃហើយអញ្ចឹងលោកគ្រូសង្កេតមើលទំហំបើកប៉ោងនៅក្នុងដបនេះមុនបើកខ្យល់ចេញហើយនឹងក្រោយពេលបើកខ្យល់ចេញវាខុសគ្នាយ៉ាងម៉េចដែរឃើញថាវាធំវាធំជាងមុនបាទមានវាគឺធំជាងមុនឆ្ងាយអញ្ចឹងលទ្ធផលនៃវិសោធន៍នេះបង្ហាញនៅថាខុសពីការរំពឹងទុករបស់លោកគ្រូកាលមុនវិសោធន៍លោកគ្រូថាពេលដែលបើកខ្យល់ចេញពីដបមកបើកប៉ោងនៅដល់ដែរបាទគឺអ្វីដែលខ្ញុំទស្សន៍ទាយកាលពីមុនហ្នឹងគឺវាខុសដោយសារតែខ្ញុំគិតថាកាលណាយើងដាក់ចូលទៅក្នុងដបខ្យល់គឺគ្មានអំពើទៅលើពេលប៉ោងទេក៏ប៉ុន្តែក្រោយពេលខ្ញុំបូមខ្យល់ខ្ញុំឃើញថាពេលប៉ោងរីកធំជាងមុនខ្ញុំចង់សួរលោកគ្រូថាមូលហេតុនេះបានជាពេលប៉ោងយើងរីកធំជាងមុនចឹងលោកគ្រូបានជាពេលប៉ោងនឹងរីកធំជាងមុនគឺពេលដែលលោកគ្រូចាប់ដើមបញ្ចូលខ្យល់ទៅក្នុងពេលប៉ោងនេះបាទបាទព្រមចូលក្នុងពេលប៉ោងហ្នឹងបានស្ដេចថាខ្យល់នៅក្នុងនោះមានសម្ពាធវាមួយហើយបាទបាទបាទមានសម្ពាធវាមួយហើយបាទក៏ប៉ុន្តែសម្ពាធវានឹងដូចថាយើងទៅភ្លុំទៅទំហំប៉ុណ្ណឹងបាទបានស្គាល់ថាសម្ពាធបរិយាកាសសកត់មកលើផ្ទៃរបស់ពើប៉ោងនេះហើយអាសម្ពាធនៅខ្យល់នៅក្នុងពើប៉ោងធាក់ពីក្នុងមកវិញវាទុបទល់គ្នាស្មើទៅកំណត់បានទំហំពើប៉ោងមួយប៉ុណ្ណឹងតែម្ដងបាទបាទហើយតែក្រោយមកយើងមិនដាក់វាចុះចុះក្នុងដបបាទចូលក្នុងដបបាទបាទបន្ទាប់មកលោកគ្រូមិនបើកខ្យល់ក្នុងដបចេញបាទបាទមិញបាញ់មិញគឺបើកចេញហ្នឹងហើយពេលដែលលោកគ្រូបើកខ្យល់ចេញពីក្នុងដបមកធ្វើឲ្យសម្ពាធខ្យល់នៅក្នុងដបនោះថយថចុះថចុះបាទបាទតែលោកគ្រូដឹងថាមិញថាបើកតែខ្យល់នៅក្នុងដបទេដល់សម្ពាធខ្យល់នៅក្នុងដបថយចុះចំណែកឯសម្ពាធខ្យល់នៅក្នុងបើកប៉ោងនោះវាធំជាងសម្ពាធខ្យល់ក្នុងដបនេះធ្វើឲ្យមាតរបស់បើកប៉ោងនោះរីកធំឡើងអូបាទបាទអញ្ចឹងពេលប៉ោងហ្នឹងរីកធំឡើងដោយសារតែអត់មានសម្ពាធអ្វីមានអំពើទៅលើវាតទៅទៀតអានេះពើប៉ោងនេះរីកធំឡើងដោយសារសម្ពាធនៅខាងក្នុងរបស់វានឹងធំជាងសម្ពាធខ្យល់ដែលសេះសល់នៅក្នុងដបអូបាទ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 អញ្ចឹងដូចនេះពិសោធន៍នេះចង់បង្ហាញថាមាតរបស់អូស្មាន់វាអាស្រ័យទៅនឹងសំពាធបាទបាទសម្ពាធខ្សោយវារីកធំបាទសម្ពាធខ្លាំងវារួមបាទរួមបាទពើប៉ោងនឹងវិលមករកសភាពដើមវិញកាលណាលោកគ្រូពធូរ
ខ្យល់ធ្វើម៉េចឲ្យខ្យល់ចូលក្នុងដបវិញបាទឥឡូវលោកគ្រូពធុងសាមើលមិនលោកគ្រូសង្កេតឃើញយ៉ាងម៉េចដែរមានរបស់វាគឺវល់មករកភាពដើមវិញតែម្ដងនៅពេលដែលខ្យល់បានចូលទៅក្នុងលោកគ្រូថាផ្លុំពេតោងលេងបាទផ្លុំហ្នឹងលោកគ្រូមកទៅពេតោងផ្លុំហ្នឹងហើយធម្មតាគេយើងយកមកវាដាក់ចូលមកវិញផ្លុំម្ដងហ្នឹងគ្រូសាកផ្លុំហ្នឹងផ្លុំគេផ្លុំចេះបាទចង់ផ្ទុះផ្ទុះចង់បានធំហ្នឹងក៏បានខាងស្រួលគ្រូគាត់និយាយពេញទៅអាចផ្ទុះលោកគ្រូផ្លុំស្រួលធម្មតាគឺស្រួលមកចិត្តធូរទៅគឺផ្លុំតែអញ្ចឹងហ្នឹងអញ្ចឹងអូបាទបាទអញ្ចឹងខ្ញុំថ្ងៃហ្នឹងខ្ញុំចង់ឲ្យលោកគ្រូយកពេតោងនេះមិនផ្លុំនៅក្នុងខ្យល់ទេលោកគ្រូណាបាទផ្លុំនៅក្នុងដបឡងផ្លុំក្នុងដបបាទគូគិតថាផ្លុំប៉ោងហ្នឹងតែទោះបីផ្លុំយ៉ាងណាក៏ដោយវាប៉ោងបានតែប៉ុណ្ណាប៉ោងពេញដបហ្នឹងបាទប៉ោងពេញដបហ្នឹងអញ្ចឹងអញ្ចឹងសាកមើលបងសាកមើលមកអីគឺធន់ហើយគូណាបាទបាទបាទអញ្ចឹងគូអាចផ្លុំមកណាផ្លុំផ្លុំមកអស់កម្លាំងមកខ្ញុំអស់កម្លាំងបាទសង្ស័យធ្លីដបទេហ្នឹងហ្នឹងហ្នឹងអងហ្នឹងហ្នឹងខ្លួនតោងហើយអត់តោងអត់តោងហ្នឹងមិនគេលោកថាសួរផ្លុំកាលពីនៅក្នុងខ្សោះគឺយើងសួរផ្លុំមួយតែផ្លុំទៅគឺប៉ោតែម្ដងក៏ប៉ុន្តែនៅក្នុងដបគឺពិបាកបាទផ្លុំបាទបាទខ្ញុំគួរមានអារម្មណ៍ថាមិនដែរខ្ញុំមានអារម្មណ៍ថាពិបាកក៏ប៉ុន្តែខ្ញុំចង់ដឹងថាមូលហេតុអីបានជាខ្ញុំផ្លុំអត់បោអញ្ចឹងអញ្ចឹងអ្ហ៎បាទបាទគូគិតមើលគូនៅក្នុងដបរបស់គូមុនមកមានខ្យល់បាទខ្យល់វាមិនបង្កើតសម្ពាធទីមួយគូបាទសម្ពាធហ្នឹងវានៅក្នុងដបយើងតែម្ដងបាទបាទដល់តែក្នុងពេលតោងគូនេះពេលដែលគូផ្លុំទៅមានខ្យល់ដែរបាទគូផ្លុំចូលទៅមានខ្យល់គូផ្លុំចូលទៅពេលតោងបាទបាទអញ្ចឹងក្នុងពេលតោងមានសម្ពាធមួយដែរបាទបាទអញ្ចឹងបាទអញ្ចឹងពេលដែលគូផ្លុំទៅសម្ពាធនឹងពេលតោងបុកមួយសម្ពាធមកដកសម្ពាធមកដកវាមិនដឹងគេចេញយ៉ាងណាវាមានហ៊ុនចេញអញ្ចឹងឃើញលោកគ្រូដាក់ហ៊ុនចិត្តទេបាទអញ្ចឹងវាបុកទៅលើវាប៉ោងអញ្ចឹងពេលដែលគ្រូខ្លំគ្រូខ្លំមកប៉ោងអូបាទបាទអញ្ចឹងដោយសារតែសម្ពាធពីបុកគ្នាអញ្ចឹងទៅមិនអាចធ្វើនឹងប៉ោងបានទេមិនអាចធ្វើនឹងប៉ោងបានទេអូបាទបាទឥឡូវខ្ញុំចង់ដឹងមួយទៀតខ្ញុំឲ្យលោកគ្រូខ្លំនៃដបនេះដបដបដឹងហើយដបនេះខុសគ្នាមិនទេគ្រូដបតដែរដបតដែរចាំទីទៀតខ្ញុំប្រាប់លោកគ្រូអញ្ចឹងខ្ញុំចង់ឲ្យលោកគ្រូខ្លំមើលសិនអញ្ចឹងបាទអូខុសគ្នាបន្តិចគាត់ថានេះពណ៌លឿនពណ៌ខ្មៅពណ៌លឿនពណ៌ក្រហមបាទចឹងគ្រូសាក់ផ្លុំហ្នឹងអូមិនបានតោងចឹងគ្រូមានស្ងល់មិនគ្រូផ្លុំអានេះបាត់តោងអានេះផ្លុំប៉ោងខែដែរហើយនេះអូដបនេះមានប្រហោងអូមានប្រហោងបាទចឹងដបនេះដបនេះវាខុសគ្នាគាត់ថាដបនេះវាមានប្រហោងចោលចេញគ្រូបាទបាទតែដបនេះវាមានប្រហោងហ្នឹងទេហ៎បាទបាទប្រហោងចោលចេញបាទអញ្ចឹងពេលដែលលោកគ្រូផ្លុំទៅខ្យល់នៅក្នុងនេះយ៉ាងម៉េចវាចេញមកក្រៅវាចេញតាមប្រហោងនេះលោកគ្រូបាទបាទអញ្ចឹងខ្យល់នៅក្នុងទៅប៉ោងឲ្យលោកគ្រូផ្លុំទៅនេះវាសម្ពាធធំបាទណាធំវាបុកអាហ្នឹងឲ្យអាសម្ពាធនៅក្នុងដបនេះវាចេញមកក្រៅអូបាទបាទអញ្ចឹងធ្វើឲ្យវាប៉ោងវាប៉ោងអូបាទបាទអញ្ចឹងជាអាចផ្លុំបានលូត្រាតែកន្លែងហ្នឹងគឺអាចឲ្យខ្យល់ចេញចូលបានទៅវាអាចផ្លុំចេញចូលបានបាទណាអញ្ចឹងមួយទៀតមួយទៀតលោកគ្រូណាមួយទៀតបោះបោះវិញអស់ចេញបោះចេញណាបោះចេញហ្នឹងនឹងផ្លុំទៅតောင်းទីសិនទៅណាផ្លុំទៅតောင်းមួយទៀតមានខ្យល់ហ្នឹងហ្នឹង
អញ្ចឹងសំដោសំដោទៅប៉ោណាណោណោវាពណ៌ស្អាតតិចខ្ញុំធំវិញធំឯងឲ្យខ្ញុំល្មមមកមកដបហ្នឹងណាវាធំវិញហ្នឹងហើយគ្រូឆ្លាក់យកដបមួយតែអត់មានបង្ហោងនេះញុកខ្ញុំធំវិញញុកអាប៉ោងឲ្យចុងផ្លុកវិញហ្នឹងមកចូលមកមកញុកចូលមកទៅញុកចូលញុកឆ្លាក់មើលសិនទៅមកចូលមានអារម្មណ៍សួរញុកហ្នឹងអូពិបាកណាស់វាចុះវាឡើងអូញុកចូលញុកចូលបាទញុកចូលខ្ញុំនោះមានគិតថាហេតុអីបានវាញុកមកចូលហ្នឹងវាតាក់ទងវាមុនមិញវាមុនមិញអូខ្ញុំគិតថានៅពេលដែលខ្ញុំញុកទៅគឺសម្ពាធនៅក្នុងដបនេះហើយនឹងសម្ពាធខាងក្រៅគឺវាទប់ទល់គ្នាទប់ទល់គ្នាបាទបាទអញ្ចឹងទៅបើយើងឆ្លងតាមអាពិសោធន៍ខាងមុខហ្នឹងណាបាទអញ្ចឹងវាទប់ទល់គ្នាគឺយើងមិនអាចញុកចូលបានទេបាទខ្ញុំខំចូលបាទបាទបាទតែប្រសិនបើខ្ញុំអាចយកទៅប៉ោងទៅញុកក្នុងដបដែលយើងចោះរុននេះចាំមិនដែរលោកលូសាក់មើលមកអញ្ចឹងបាទចាំដល់អូឃើញបាទចូលភ្លុកតែម្ដងបាទណាហ្នឹងហេតុអីហូគិតមកហេតុអីខ្ញុំគិតថានៅពេលដែលខ្ញុំញុកពេលប៉ោងនេះចូលមាញ់មិញគឺដោយសារតែខ្យល់នៅក្នុងនេះបាទខ្យល់ក្នុងដបដែលយើងញុកទៅគឺវាចេញមកតាមនេះវាចេញមកតាមរុនបាទវាចេញមកតាមរុនមកអញ្ចឹងគឺធ្វើយើងអាចញុកពេលប៉ោងចូលបានបាទបាទដូចជាមួយនេះមាញ់មិញដែរដោយសារតែវាមិនខ្យល់ចូលអត់មិនខ្យល់ចេញអញ្ចឹងទើបយើងមិនអាចញុកពេញប៉ោងចូលក្នុងនេះបានអញ្ចឹងតាមការវិសោធន៍ខាងលើនេះយើងអាចទាញសន្តានបានថាបើសម្ពាធក្នុងដបហើយនឹងសម្ពាធខាងក្រៅស្មើគ្នាយើងអាចរុញពេតប៉ោងនេះចូលទៅក្នុងដបបាននេះជាពិសោធន៍មួយបង្ហាញអំពីសម្ពាធបរិយាកាសហើយបង្ហាញអំពីថាតើបំពុងបឺតដែលយើងបឺតទឹកសប្តាហ៍ថ្ងៃនេះតើមានទួលនីតិយ៉ាងដូចណាច់ដូច្នេះសម្ភារៈដែលយើងយកមកធ្វើការពិសោធន៍នឹងគឺមានកែវមួយដបទឹកនេះ2មានគម្របដបនេះដែលមានចោះរុនហើយមានបំពុងបឺតនេះមួយចំនួនហើយនៅលើគម្របនេះយើងយកបំពង់បើកសោកទៅនឹងរត់នឹងម្ដងតែអ្នកគ្រូសោកមើលប៉ណ្ណឹងហ្មងឯងគុំបាទបាទសើបទៅវិញនេះបាទបាទអរគុណហើយបន្តមកគ្រូចាក់ទឹកចូលទៅក្នុងកែវនេះបន្តិចមើលចាក់កន្លះកែវទៅហើយអ្នកគ្រូយកបំពង់បើកមកញោមមកបើកទឹកពីក្នុងកែវអូហើយពេលដែលអ្នកគ្រូបើកទៅ
អ្នកគ្រូអាចដឹងថាទឹកបានផ្លាស់ទីពីកែវចូលក្នុងមាត់អ្នកគ្រូទេចាដឹងដឹងអីពេលខ្ញុំបើទឹកមកទឹកក្នុងកែវបានស្រក់ចុះស្រក់ចុះចាស្រក់ចុះអញ្ចឹងយើងធ្វើសោតមួយទៀតដើម្បីដល់នេះវិញបញ្ញាគ្រូមកបើទឹកក្នុងដបនេះម្ដងហ្នឹងបាទបាទដូច្នេះដបនេះមានទឹកពេញហើយគម្របនេះជិតចាបាត់មកហើយតាមរយៈបំពង់បើកនេះតើអ្នកគ្រូអាចបើកទឹកបានដែរលើអ្នកគ្រូបើកសាក់មើលអ្នកគ្រូមានចាប់អារម្មណ៍ថាពេលដែលអ្នកគ្រូបើកទឹកទៅនឹងដបនឹងវាប៉ិតចាប៉ិនអ្នកគ្រូមានចាប់អារម្មណ៍ថាបើកទឹកនៅក្នុងកែវហើយនៅក្នុងដបនេះអ្នកណាងាយបើកជាងខ្ញុំថាក្នុងកែវងាយបើកជាងក្នុងកែវងាយបើកជាងចាហេតុអីទៅលោកគ្រូបានជាទឹកដែលនៅក្នុងកែវនេះងាយបើកជាងពីព្រោះផ្ទៃស្រឡះនៅក្នុងកែវនេះវាប៉ះផ្ទាល់នឹងបរិយាកាសខាងក្រៅចាបាទដូច្នេះសម្ពាធបរិយាកាសសង្កត់មកលើផ្ទៃស្រឡះទឹកនេះផ្ទៃស្រឡះរបស់ទឹកក្នុងកែវធ្វើឲ្យទឹកនៅក្នុងកែវនោះរងនឹងសម្ពាធបរិយាកាសចា៎រងនឹងសម្ពាធបរិយាកាសក៏ប៉ុន្តែពេលដែលអ្នកគ្រូបើកមកបានស្គាល់ថាអ្នកគ្រូមុនដំបូងអ្នកគ្រូបន្ថយសម្ពាធបរិយាកាសនៅក្នុងមាត់របស់អ្នកគ្រូព្រោះក្នុងមាត់របស់យើងក៏មានខ្យល់ដែរហ្នឹងហើយចា៎ដើម្បីនឹងបើកទឹកនឹងបានទោះតែបញ្ចេញខ្យល់នៅក្នុងមាត់ចេញចា៎ចា៎ហ្នឹងហើយដូច្នេះដើម្បីបើកទឹកបើយើងបិទចំហយើងកុំឲ្យបញ្ចេញខ្យល់យើងបើកអត់រួចអត់បានទេដូច្នេះអ្នកគ្រូបន្ថយសម្ពាធបរិយាកាសនៅក្នុងមាត់របស់អ្នកគ្រូធ្វើឲ្យសម្ពាធនឹងថយសម្ពាធនៅក្នុងមាត់ថយហើយសម្ពាធបរិយាកាសនេះវាមានតម្លៃធំជាងវាសកត់ទៅលើទឹកនេះធ្វើឲ្យទឹកនេះរុញចូលតាមនឹងបាទរុញតាមកំពង់បើកនេះតាមកំពង់បើកបាទបាទកំពង់បើកនេះចូលមកក្នុងមាត់បានហើយចំណែកឯនៅក្នុងដបនេះវិញចានៅក្នុងដបនេះវិញអ្នកគ្រូពេលដែលបើកមានអារម្មណ៍ថាបបាក់បើកជាងនៅក្នុងកែវចាបាទពីព្រោះកាលណាក្នុងដបនេះណាចាអ្នកគ្រូសង្កេតមើលខ្យល់នៅក្នុងដបនេះហែងខ្យល់នៅខាងក្រៅដបនេះជាខ្យល់ដែលមានមជ្ឈដ្ឋាន2ខុសគ្នាចាខុសគ្នាពេលដែលអ្នកគ្រូបើកទឹកចេញពីក្នុងដបធ្វើឲ្យមានទឹកនេះរួមចុះអូចាបាទមានទឹករួមចុះធ្វើឲ្យសម្ពាធនៅក្នុងដបនេះថយទៅវិញចាបាទសម្ពាធនៅក្នុងដបនេះថយដល់សម្ពាធនៅក្នុងដបថយធ្វើឲ្យអាកម្លាំងដែលធាក់ទឹកឡើងមកហ្នឹងគឺធាក់ដល់ពិបាកកម្លាំងខ្សោយណាស់អញ្ចឹងហើយបានអ្នកគ្រូបើកទឹកទៅមានអារម្មណ៍ហាក់ដូចជាពិបាកបើកជាងចាហើយឃើញដបហ្នឹងវាកប៉ិតទៅកប៉ិតបាទលុះត្រាតែកប៉ិតបានស្គាល់ថាសម្ពាធបរិយាកាសសកត់ពីក្រៅទៅមែនខ្ញុំគាត់ច្បាច់ទេក៏ដឹងដែរថាសម្ពាធបរិយាកាសសកត់ពីក្រៅមកឃើញទឹកហ្នឹងឡើងហើយចាបាទបើខ្ញុំច្បាច់ទៀតទៅបានស្គាល់ថាសម្ពាធខ្យល់នៅក្នុងនេះកើនដល់កើនធាក់ទឹកហ្នឹងឡើងលើចាបាទដូច្នេះឯតួនាទីរបស់បំពង់បើកជាមួយនឹងអារ៉ែងសម្ពាធបរិយាកាសហ្នឹងគឺបានដូចបានចែកជូនបង្ហាញ
បន្ទាប់ពីឆ្លងកាត់ការពិសោធន៍មកតើយើងអាចកត់សង្កល់ថាតើការបើកទឹកពីពុកតាមពងបើកចូលមកក្នុងមាត់ហ្នឹងតើវាអាចឡើងបានមកដល់ឲ្យសារអ្វីដោយសារសម្ពាធបរិយាកាសអូដោយសារសម្ពាធបរិយាកាសចា៎បើសិនជាយើងនៅលើឋានប្រចាំវិញតើយើងអាចបើកទឹកសូដាដោយប្រើពងបើកបានដែរឬទេហើយអ្នកគ្រូអាចយកទឹកចេញពីកាយនឹងដោយប្រើបំពង់បើកនឹងតាមបែបណាបានឯងខ្ញុំនឹងបើកបំពង់នឹងបើកចាដល់ការបើកឯងចាបាទនេះយើងអាចបើកបានចុះបើសិនណាគេមិនបាច់បើកទេតើអ្នកគ្រូអាចយកទឹកចេញពីកាយតាមបំពង់បើកនឹងបានដែរឬអត់អូអត់ឲ្យបើកទេបើអញ្ចឹងខ្ញុំមានលើកកៅចាក់ទេណាលើកកៅចាក់ចឹងអ្នកគ្រូអាចថាគិតថាចាក់បានដែរបើរុនប៉ុណ្ណឹងហើយនឹងកៅគិតហ្នឹងនេះហើយជាមិនងាយស្រួលទេបើយើងមិនងាយស្រួលទេចឹងខ្ញុំរកវិធីមួយទៀតដែលយើងអាចប្រើបង្គំបើកហ្នឹងដើម្បីយកទឹកចេញពីកៅនឹងបានវិធីអីទៅលោកគ្រូចឹងខ្ញុំចាំមើលខ្ញុំធ្វើឲ្យមើលចាណាចឹងខ្ញុំយកដៃពីមកចេញវាមើលមុនដំបូងនៅក្នុងបង្គំបើកនេះគឺមានខ្យល់ណាកាលណាយើងដាក់ទឹកដាក់ទៅក្នុងទឹកទៅយើងឃើញថាទឹកចូលទៅក្នុងបំពង់បើកទឹកមួយចំនួនចូលក្នុងបំពង់បើកហ្នឹងឯងលោកគ្រូឃើញមិនឃើញខ្ញុំមិនឃើញខ្លះខ្លះណាមិនឃើញខ្លះខ្លះអញ្ចឹងអាណាខ្ញុំបិទយកម្រាមដៃបិទខាងលើនេះទៅហើយណាអញ្ចឹងខ្ញុំប្រឡែងមកយើងឃើញថាយើងសង្កេតមើលអូមានទឹកចូលមែនឃើញមានទឹកចូលចឹងយើងអាចយកទឹកតាមវិធីហ្នឹងតាមវិធីហ្នឹងអាចយកទឹកចេញពីកាយបានហេតុអីពេលលោកគ្រូធ្វើអញ្ចឹងទឹកអត់ធ្លាក់ចុះក្រោមតែខ្ញុំធ្វើតាមលោកគ្រូមកធ្វើមួយសិនមែនចាទៅយកបំពង់បើកខ្ញុំធ្ងន់មានទឹកក្នុងហ្នឹងខ្ញុំប្រឡែងកាលណាយើងប្រឡែងតិចវាចេញតិចដែរកាលណាយើងប្រឡែងម្រាមដៃឲ្យផុតអស់វាធ្លាក់ទាំងអស់ណាចាហេតុអីបានជាទឹកមិនធ្លាក់បានវាទឹកមិនធ្លាក់ចាវាមើលទៅគឺថានៅក្នុងនេះគឺជាខ្យល់ខ្យល់កាលណាយើងដាក់បំពង់បើកហ្នឹងទៅក្នុងទឹកទៅទឹកចូលទៅក្នុងបំពង់ខ្យល់នេះបំពង់នេះចំនួនខ្យល់ចាចំនួនខ្យល់អញ្ចឹងនៅក្នុងពងបើកនេះមានខ្យល់តិចចាកាលណាមានខ្យល់តិចវាមានសម្ពាធនៃខ្យល់ហ្នឹងដែលមានអំពើទៅលើទឹកហ្នឹងក៏តិចដែរបើសិនណាគេយើងបាត់ទៅគឺសម្ពាធនៅលើខ្យល់សម្ពាធនៃខ្យល់នៅក្នុងពងបើកនេះគឺតិចគឺតូចជាងសម្ពាធបរិយាកាសនៅខាងក្រៅណាអញ្ចឹងយើងអាចដកចេញមកសម្ពាធបរិយាកាសគឺទប់ទល់ជាមួយនឹងទម្ងន់របស់ទឹកហ្នឹងគឺមិនឲ្យទឹកហ្នឹងធ្លាក់បានទេចា៎ដូច្នេះទៅបានជាយើងអាចយកវាយកទឹកហ្នឹងតាមពងបើកហ្នឹងតាមវិធីនេះបានចា៎ហើយដែរឃើញគេប្រើវិធីហ្នឹងប្រើនៅកន្លែងណាខ្ញុំគិតថាគេប្រើពេលគេបញ្ចុកទឹកកូនក្មេងឬក៏បញ្ចុកទឹកទៅអ្នកជំងឺណាបញ្ចុកទឹកអ្នកជំងឺដើម្បីបន្តទឹកបានតិចតិចណាចា៎ហើយនៅក្នុងគីមីនៅក្នុង
ទីពិសោធន៍គីមីក៏គេប្រើបំពង់បែបចឹងដែរតែគេមិនហៅបំពង់បឺតចឹងទេគេហៅបំពង់ពីរបែបរបស់គេគឺប្រើតាមរបៀបនេះចា៎បាទអញ្ចឹងសប្តាហ៍ថ្ងៃលោកគ្រូពេលដែរលោកគ្រូធ្វើចលនាដើរដេកអង្គុយបាទលោកគ្រូមានដែរមានអារម្មណ៍ចាប់អារម្មណ៍ថាមានស្អីមានធ្វើអំពើមកលើខ្លួនលោកគ្រូអត់ខ្ញុំមិនដឹងថាមានស្អីមកលើខ្ញុំព្រោះខ្ញុំនៅតែខ្លួនឯងអត់ដែរមានអីបងលោកគ្រូគាត់ថាលោកគ្រូធ្វើចលនាមិននៅក្នុងខ្យល់បាទអញ្ចឹងនៅក្នុងខ្យល់វាមានសម្ពាធមួយនិយាយដែរលោកគ្រូសម្ពាធខ្យល់ឬក៏គេហៅថាសម្ពាធបរិយាកាសអូបាទបាទអញ្ចឹងពេលដែលលោកគ្រូដើរដេកអង្គុយហ្នឹងវាមានអាសម្ពាធមួយប៉ះឬក៏ធ្វើអំពើមកលើខ្លួនលោកគ្រូហ្នឹងអូអញ្ចឹងយើងសពថ្ងៃគឺយើងនៅស្ងៀមស្ងៀមអញ្ចឹងយើងនៅតែឯងអញ្ចឹងគឺរងនៅសម្ពាធនោះគឺសម្ពាធបរិយាកាសសម្ពាធបរិយាកាសអូតែយើងដូចជាមិនដឹងសោះលោកគ្រូអាចបង្ហាញថាសម្ពាធបរិយាកាសមានអំពើមកលើយើងយ៉ាងម៉េចដែរបាទបាទខ្ញុំនឹងអាចបង្ហាញលោកគ្រូឥឡូវហ្នឹងបាទបាទអញ្ចឹងសំភារៈដែលខ្ញុំចង់បង្ហាញលោកគ្រូពីសម្ពាធបរិយាកាសគឺមានដូចជាតង្គៀបតង្គៀបតង្គៀបនេះសារៈសំខាន់នេះយើងយកមកចាប់កំប៉ុងទេគាត់ចាប់កំប៉ុងកំប៉ុងដើម្បីកុំឲ្យក្តៅដៃពេលយើងបើកវាទៅវាក្តៅបាទចាប់កំប៉ុងអញ្ចឹងនេះសម្រាប់ទី2មានកំប៉ុងកំប៉ុងកំប៉ុងនេះយកមកដុតដើម្បីបង្កើតជាសម្ពាធបរិយាកាសហ្នឹងបាទបាទបាទអញ្ចឹងមួយទៀតមានចក្រានចក្រាននេះគេហៅថាចក្រានយ៉ាបាទយ៉ាបាទយើងអត់មានចក្រានយ៉ាយើងអាចដុតជាជាគៀងកុលជាគៀងកុលបាទជាគៀងពេញកាតឯងក៏បានដែរបានដូចគ្នាហ្នឹងបាទអញ្ចឹងអានេះគ្រាន់ថាសម្ភារៈយើងតំសំយកតំសំហើយអាចឆ្នៃបានយើងស្អីក៏បានឆ្នៃបានហ្នឹងចានេះទឹកទឹកទឹកនេះក៏យកកាត់បន្ថយសម្ពាធបរិយាកាសយកអូបាទបាទតែយើងដុតទៅវាមិនបង្កើតសម្ពាធបរិយាកាសយកអញ្ចឹងមកយើងធ្វើទៅដើម្បីឲ្យវាកាត់បន្ថយសម្ពាធបរិយាកាសអូបាទយ៉ាចានេះស្អីទៅលោកហ្នឹងដបទឹកដើម្បីចាក់ចូលក្នុងនេះបន្តិចដើម្បីពេលយើងដុតទៅកុំឲ្យវាឆេះខ្លោចបានយើងចាក់ទឹកចូលទៅតើមិនតោះធ្វើអញ្ចឹងមិនចាក់ចូលបានទេក៏មិនយើងមិនបាច់ធ្វើអញ្ចឹងក៏បានយើងដួសចាក់ចូលបានហើយអត់ដួសចាក់ចូលក៏បានដែរបាទដួសចាក់ចូលបានអញ្ចឹងខ្ញុំចង់មើលរូបភាពជាក់ស្ដែងទៅវាយ៉ាងម៉េចដែរលោកគ្រូបាទអញ្ចឹងចាំមើលខ្ញុំដំណើរការបាទបាទមើលផ្លែតហ្នឹងហើយបាទអញ្ចឹងមិនបើកវាចោលទៅណាសោះសិនធ្វើវាមកបាទអញ្ចឹងខ្ញុំចាប់ខ្ញុំចាប់ខ្ញុំចាប់ចេះយើងបាក់ផ្កាប់ហ្នឹងចាប់ចេះបាទដៃលោកគ្រូបាទអញ្ចឹងខ្ញុំចាក់ទឹកចូលតិចចឹងទឹកនោះមិនជាច្រើនពេលទេបន្តិចបានបន្តិចបានហើយដើម្បីពេលដែលយើងយកបន្ទប់នេះទៅទឹកនោះវាមិនពុះខ្ញុំយកបាទពេលទឹកពុះក្នុងនោះវាមានក្តៅបាទក្តៅក្តៅនឹងមិនពេលដែលមានក្តៅក្នុងនោះខ្យល់ហើយនៅក្នុងនោះវាមានក្តៅដែរបាទពេលដែលក្តៅយ៉ាងម៉េចវាភាយចេញមកវាភាយចេញយកអូបាទវារីកពេលភាយចេញយ៉ាងម៉េចនៅក្នុងនេះនៅក្នុងនោះអត់មានខ្យល់វាមិនអត់មានខ្យល់សោះទេវាមានតិចតិចដែរណាមានស្ទើរតែសញ្ញាកាសអូបាទស្ទើរតែសញ្ញាកាសបាទអញ្ចឹងខ្ញុំចាំតាមដុតណាដុតយ៉ាងម៉េចឲ្យទឹកពុះតែម្ដងបាទពុះកាន់តែយូរកាន់តែល្អអានេះបើយើងមានចង្កៀងអាកុលយើងត្រលើនឹងតែម្ដងយើងមិនបាច់កាន់អញ្ចឹងមិនអញ្ចឹងណាបាទបាទបាទយើងមានទម្រោមួយមកបាទមានទម្រោស្រួលហ្មងតែឥឡូវយើងអត់មានអញ្ចឹងយើងកាន់អញ្ចឹងហ្មងបាទអញ្ចឹងកាន់ហ្មងពុះយូរដែរពុះហើយពុះហើយចាំពុះហើយណាអូជើងនេះគ្រូឃើញពុះហើយហូរសៃចេញមកនឹងនឹងនឹងបាទអញ្ចឹងសៃនេះគឺជាខ្យល់ហើយហ្នឹងកំប៉ុងហ្នឹងអូបាទបាទបាទអញ្ចឹងក្នុងហ្នឹងវាស្ទើរតែសញ្ញាកាសណាស្ទើរតែសញ្ញាកាសបាទអញ្ចឹងពេលគ្រូយកផ្កាប់មើលណាឃើញអូកំពិតតែម្ដងវាកំពិតតែម្ដងអូគ្រូមានឆ្ងល់ហេតុអីវាកំពិតទៅត
តាមរយៈដែលលោកគ្រូបានប្រាប់ខ្ញុំថាដោយសារតែយើងរងនៅសម្ពាធបរិយាកាសសម្ពាធបរិយាកាសក្រៅខ្ញុំអញ្ចឹងក្នុងហ្នឹងវាអត់មានសម្ពាធទេវាវាសញ្ញាកាសវាអត់មានសម្ពាធអញ្ចឹងពេលតែសម្ពាធបុកវាហាងក្រៅទៅយ៉ាងម៉េចធ្វើកពិតតែម្ដងបាទធ្វើឲ្យវាកពិតតែម្ដងអញ្ចឹងខ្ញុំសូមសាកមួយបងបាទសូមសាកគ្រូអាចសាកបានអញ្ចឹងយើងកម្មចេះបាទកម្មអញ្ចឹងដើម្បីងាយស្រួលផ្កាប់ខ្ញុំចាក់ទឹកច្រើនទេចាក់ល្មមមកបានចង់ទៅបានអញ្ចឹងចង់ទៅងាយដុតពុះទេងាយពុះចង់ពេញកំប៉ុងនេះដុតវាពុះសិនបាទឲ្យពុះឲ្យយូរតិចបានវាកពិតឡោអញ្ចឹងកពិតហ្នឹងគឺដោយសារតែសម្ពាធបរិយាកាសមានអំពើទៅលើកំប៉ុងយើងបាទបាទដោយសារតែសម្ពាធក្នុងកំប៉ុងគឺវាតិចជាងសម្ពាធខាងក្រៅហ្នឹងហើយបាទអញ្ចឹងយើងសប្ដងហ្នឹងរងនឹងសម្ពាធបរិយាកាសទាំងអស់បាទបាទបានហើយគូបានហើយបានហើយអាចកាប់បានឬអូបាននេះគឺកពិតមែនគ្រូមិញមូលដល់កពិតដល់កពិតតិចដែរបានវិញតិចមកបាទបលគ្រូវិញហ្នឹងបាទអញ្ចឹងគ្រូសប្ដងហ្នឹងត្រូវការពារមកសង្កេតបរិយាកាសសម្បត្តិខ្លាំងពេកទៅណាអញ្ចឹងបាទខ្លាំងពេកអាចខ្ទេចដូចចឹងអញ្ចឹងណាយកបាទឥឡូវយើងដឹងថាយើងសតថ្ងៃគឺយើងទោះបីយើងនៅស្ងៀមក៏ដោយក៏យើងរងនៅសង្កេតបរិយាកាសមួយដែរអូបាទតើសម្ភារៈទាំងអស់នេះលោកគ្រូចង់បង្ហាញពីអ្វីថ្ងៃនេះសម្ភារៈទាំងអស់នេះថាលោកគ្រូនឹងបង្ហាញអំពីសម្ពាធបរិយាកាសបាទដែលយើងឃើញហើយក្នុងនេះមានណាក្រដាសឬក៏បានផ្លាស្ទិកនេះដែលយើងយកមកធ្វើពីសោចាបាទទឹកទឹកធម្មតាទឹកបាទហើយកែវបាទខ្ញុំប្រើកែវមួយទាំងនេះហើយនឹងកធននេះសម្រាប់កែដោការងាររបស់យើងត្រឡប់កែវហ្នឹងទៅវាកពប់អីយើងកុំឲ្យវាធ្លាក់រត់យាយណាចាបាទអញ្ចឹងសម្ពាធបរិយាកាសគឺតំណាងហេតុនៃការពិសោធន៍យើងធ្វើដោយចាក់ទឹកចូលក្នុងកែវឲ្យពេញទៅយើងយកបានឬក៏ដាំក្រោបណាក្រោបឲ្យជិតហើយយើងត្រឡប់កែវទៅមកតើបានហ្នឹងឬក៏ទឹកក្នុងកែវហ្នឹងធ្លាក់ចេញមកក្រោមដែរឬអត់ណាដោយលោកគ្រូគ្រាន់តែបើបានហ្នឹងហ៎បាទបတ်មកលើកែវហ្នឹងដែលយើងដាក់ទឹកពេញហ្នឹងណាចាចាហើយយើងត្រឡប់វាហ្នឹងតើទឹកធ្លាក់អត់ខ្ញុំគិតថាបានហ្នឹងប្រហែលអាចត្រទម្ងន់ទឹកកៅបានទេអញ្ចឹងបាទឥឡូវដើម្បីជាក់ស្ដែងយើងសាកមើលពីសោតរបស់យើងនេះបាទអញ្ចឹងទឹកហ្នឹងយើងយកមកបាទចាក់ចូលក្នុងកៅបាទឲ្យពេញដាក់ឲ្យពេញហ្មងបាទឲ្យពេញចាពេញហើយយើងយកខ្ញុំយកបានអីចឹងណាបាទខ្ញុំមកដាក់ឲ្យជិតស្កត់គាត់ឲ្យចិត្តមកកែវចាបាទដៃមកខាងយើងទ្របលើនឹងសិនចាចឹងនេះបាទទ្របហើយមើលខ្ញុំត្រឡប់ឲ្យរហ័សនេះទៅខំកពប់ទឹកចឹងអាចត្រឡប់ឲ្យរហ័សណូឃើញទេឥឡូវបានហើយជាប់ដូចដៃលោកគ្រូបាទជាប់ដូចដៃបាទឥឡូវខ្ញុំដកដៃចេញចាបាទមើលអូនេះសិតជាអស់ចាំមែនមកផ្ទះនិយាយឃើញថានៅក្នុងកែវនេះមានទឹកបន្តិចមានទឹកនេះមានពុះទឹកបន្តិចក្នុងហ្នឹងណាមានទឹកមានទឹកនៅក្នុងនឹងទីដែរណាបាទឥឡូវអត់ធ្លាក់ទេចាហេតុអីបានជាបន្ទះបាននឹងមិនធ្លាក់បាទហេតុអីបានមិនធ្លាក់យើងដឹងហើយថាសម្ពាធបរិយាកាសមាននៅក្នុង
ទីទីទីទាំងអស់ទឹកខាងក្នុងនេះពពុះខ្យល់ខាងក្នុងនេះក៏វាមានសម្ពាធដែរប៉ុន្តែដោយវាតូចពេកវាតូចវិញទីណាចាចាតូចពេកអញ្ចឹងសម្ពាធវាអត់មានអធិពលអីមកលើខាងសម្ពាធបរិយាខាងក្រៅទេចាសម្ពាធបរិយាកាសវារុញក្តារជាប់មកអូតែមិនឲ្យធ្លាក់បានអញ្ចឹងសម្ពាធបរិយាកាសវាចេញកម្លាំងដំណោមួយដល់ទៅលើបន្ទះដល់ទៅលើលើអារិញកាតផ្លាស្ទិករបស់យើងហ្នឹងចាតែធ្វើមិនឲ្យទឹកហ្នឹងធ្លាក់បានខ្ញុំអាចធ្វើសាក់លបងតាមលោកគ្រូបានទេឥឡូវអ្នកគ្រូនេះទឹកតិចណាចាអ្នកគ្រូអាចធ្វើឲ្យមានទឹកច្រើនជាងនឹងតិចអូបើសិនជាខ្ញុំមិនដាក់ទឹកឲ្យពេញក្នុងកែវបាទបើមិនដាក់ទឹកឲ្យពេញក្នុងកែវក៏បានដែរប៉ុន្តែបើវាមានកម្រិតវាមួយដែរណាចាចាឥឡូវសាក់អ្នកគ្រូសាក់លបងធ្វើមើលចាបាទចាបន្តិចទៀតបើសិនខ្ញុំដាក់ទឹកតែប៉ុណ្ណឹងបន្តិចទៀតទៅបាទឲ្យច្រើនតិចបាទបាទហ្នឹងបាទតែខ្ញុំសាក់ប្រើបន្ទះក្រដាស់វិញបាទសាក់ក្រដាស់អីមិនគ្រូនិយាយថាបន្ទះក្រដាស់ក៏បានបានក៏បានបាទដាក់មកជិតនៅទូនេះខ្លាំងពពុះលើបាទខ្ញុំត្រឡប់លើនេះបាទឲ្យរហ័សបាទហាបាទហោដកដៃតិចតិចមកសាក់មើលអូឃើញណាសំបីតែបន្ទះក្រដាស់ក៏ហើយក្នុងនេះមានខ្ចូលចាមានខ្ចូលខ្ចូលខ្ចូលវាមាននៅតិចដដែលណាមានខ្ចូលតិចដដែលនៅពេលដែលខ្ចូលតិចហ្នឹងវាអត់មានអធិពលអីទៅលើសម្ពាធបរិយាកាសដែរចឹងដែលជាសម្ពាធខាងក្រៅនេះបានទេចាកូនបើសិនខ្ញុំអាចផ្អៀងកៅយ៉ាងម៉េចដែរបាទផ្អៀងកៅទឹកនៅក្នុងកៅអាចហូរខ្លះតិចតិចម្ដងតិចតិចម្ដងអូយសារវាស្អិតពេកបាទណាអត់អត់ហោបាទវាជាប់ពេកដល់សក្តាឥឡូវសាក់សាក់បាស់នេះវិញម្ដងនេះគូដាក់ចុះខ្លាំងណាស់បាទនេះគូដាក់ចុះនេះគូដាក់ចុះបាទយើងមើលបាស់នេះវិញនៅពេលទឹកណាទឹកកំដៅច្រើនអញ្ចឹងបាទវាចិត្តល្អណាចានេះនេះដូចគ្នាចិត្តល្អមែនតើបាទណាអញ្ចឹងចុះបើសិនណាជាខ្ញុំចង់សួរទៅវិញថាបើសិនណាជាក្នុងកែវហ្នឹងខ្ញុំដាក់ខ្សាច់ឬដាក់អង្គរទៅវិញហើយដាក់បិទលើកាតផ្លាស្ទិកមកលើអញ្ចឹងដែរហើយយើងត្រឡប់ទៅវិញតើយ៉ាងម៉េចទៅដែរតើតើទៅនឹងសង្កេតបរិយាកាសបាទហើយយើងមើលមើលសម្ភារៈដែលយើងត្រូវយកមកប្រើនៅក្នុងពេលនេះគឺមានអីខ្លះសម្ភារៈដែលក្នុងការបង្ហាញពីសម្ពាធបរិយាកាសនេះគឺមានផើងទឹកដែលយើងដាក់ទឹកចិត្តពេញមានកែវមានឆ្នុកដងហើយមានបំពង់បើកបាទបំពង់បើកបាទបាទអញ្ចឹងជាដំបូងយើងយកកែវនេះជាមួយទៅក្នុងទឹកបាទជាមួយក្នុងទឹកជាមួយក្នុងទឹកហើយយើងលើកវាទីវាឲ្យដូចយ៉ាងណាឲ្យមាត់កាយនេះនៅក្នុងទឹកបាទបាទនៅក្នុងទឹកបាទតែទីផុតមកវាទឹកហៀរចេញណាបាទទីផុតគឺទឹកចូលវិញបាទតែយើងឃើញកម្រិតកម្ពស់ទឹកនេះបាទកម្រិតកម្ពស់ទឹកគឺខុសគ្នានឹងកម្រិតកម្ពស់ទឹកនៅក្នុងផើងយើងហ្នឹងខុសគ្នាខុសគ្នាណាគឺនៅក្នុងខ្ពស់ជាងនោះគឺទាបជាងឥឡូវខ្ញុំដាក់ឆ្នុកដបណាបាទឆ្នុកនេះវាណាត់នៅលើលើទឹកបាទបាទយើងដាក់បញ្ចូលក្នុងនោះណាដាក់បញ្ចូលក្នុងនោះតើយើងឃើញអាឆ្នុកដបហ្នឹងនៅតែម៉ានបាទឆ្នុកដបហ្នឹងមិនដែរឆ្នុកដបហ្នឹងគឺឃើញវានៅលើផ្ទៃទឹកតែម្ដងលើផ្ទៃទឹកគឺនៅលើខ្ពស់ជាងនេះកម្ពស់ខ្ពស់ជាងបាទខ្ពស់ជាងទឹកនៅក្នុងផើងនេះអញ្ចឹង
ហេតុអីបានជាវានៅលើអាផ្ទៃស្លាដែលខ្ពស់ជាងអាផ្ទៃស្លារបស់ទឹកក្នុងផើងបាទធម្មតាយើងដឹងថាអង្គធាតុដែលមានម៉ាស់មីតូជាងទឹកគឺវាតែងតែដែរនៅលើផ្ទៃទឹកអញ្ចឹងមានថាអាឆ្នុកដបនេះគឺវាម៉ាស់មីតវាតូចជាងទឹកនេះទើបបានវាដែរមកលើអញ្ចឹងហើយក្នុងនេះវាជាផ្ទៃស្លារបស់ទឹកអញ្ចឹងបាទនេះគឺផ្ទៃស្លាខាងលើនេះគឺផ្ទៃស្លាណាអញ្ចឹងមានតែដែរនៅលើបាទហ្នឹងឥឡូវខ្ញុំឲ្យគ្រូផ្លុំផ្លុំខ្យល់បញ្ចូលឬក៏ផ្លុំខ្យល់បញ្ចូលផ្លុំខ្យល់បញ្ចូលដល់យើងយកបំពង់បឺតនេះមិនអញ្ចឹងហ៎បើបំពង់បឺតនេះគឺយើងយកតគ្នាតវាវែងបន្តិចបាទតវាវែងបន្តិចគឺយើងតវាបានវែងបន្តិចមកដើម្បីផ្លុំតែផ្លុំបន្តិចបានណាដបងបាទផ្លុំបន្តិចក៏ប៉ុន្តែពងតទៅយកជាងកាលយើងតយើងតឲ្យវែងស្រួលយើងបើកបាទយើងតឲ្យវែងដើម្បីងាយស្រួលបើកស្រួលបើកឬក៏ស្រួលផ្លុំដំបងគឺលោកគ្រូអាចយើងសូកអាចចំនេះឲ្យមកចូលនៅក្នុងអាចន្លោះតាទេនេះមកបាទអញ្ចឹងយើងសូកបញ្ចូលចាឲ្យចូលនៅក្នុងហ្នឹងហើយយើងបើកឬក៏ផ្លុំអូបើកដែរមិនដបបើកដែរបានក្រោយពីបើកហើយមិនសង្កេតឃើញឆ្នុកដបហ្នឹងមិនដែរកម្រិតកម្ពស់ទឹកក្នុងកៅមិនដែរបាទក្រោយពីខ្ញុំបើកឃើញថាកម្រិតកម្ពស់ទឹកគឺវាខ្ពស់ជាងមុនខ្ពស់ជាងមុនបាទហើយគឺយើងមើលតាមរយៈឆ្នុកដបក៏ឃើញដែរឆ្នុកដបហ្នឹងកើនឡើងមកលើអញ្ចឹងទៅយើងឃើញថាកម្ពស់ទឹកគឺវាខ្ពស់ជាងមុនតែអាចពន្យល់បានទេហេតុអីបានជាកម្រិតកម្ពស់ទឹកហ្នឹងឡើងខ្ពស់ជាងមុនបាទតាមតែខ្ញុំគិតគឺដោយសារតែខ្ញុំបើកខ្យល់នៅក្នុងនឹងអស់ទៅអញ្ចឹងធ្វើឲ្យទឹកហ្នឹងគឺគាត់ឡើងមកខ្ពស់តែម្ដងណាគេហៅអមថាយើងផ្លុំវិញផ្លុំបើគណៈគេផ្លុំវិញផ្លុំវិញតែគេថាកម្រិតខ្ពស់ទឹកនៅក្នុងហ្នឹងយ៉ាងម៉េចដែរបើខ្ញុំផ្លុំទៅគឺធ្វើឲ្យខ្យល់ក្នុងមានច្រើនអញ្ចឹងទឹកនឹងធ្លាក់ចុះវិញយ៉ាងម៉េចបើយើងផ្លុំស្អាតមើលតើដោយការប៉ាន់ស្មានរបស់យើងហ៎បាទបាទបានយ៉ាងម៉េចដែរការប៉ាន់ស្មានរបស់លោកគ្រូមិញបាទការប៉ាន់ស្មានរបស់ខ្ញុំត្រូវក៏ប៉ុន្តែខ្ញុំដូចជាមានចងល់ចង់សួរលោកគ្រូបន្តិចបាទបាទហេតុអីបានជាទឹកនឹងឡើងខ្ពស់បើយើងតាក់តងតែមួយខ្យល់ឡប៉ុណ្្នឹងណាហេតុអីបានជាទឹកនឹងទៀបគ្រាន់តែខ្ញុំផ្លុំខ្យល់ឡប៉ុណ្្នឹងសោះបាទកាលណាផ្លុំខ្យល់ទៅយើងបង្កើនផ្លុំខ្យល់ចូលក្នុងនេះយើងបង្កើនខ្យល់នៅក្នុងបង្កើនខ្យល់នៅក្នុងកែវបាទបាទហើយកាលណាខ្យល់នៅក្នុងកាយនឹងកើនសម្ពាធនៃខ្យល់នៅក្នុងកាយនឹងក៏កើនដែរអូអញ្ចឹងវាតាក់ទងជាមួយសម្ពាធតទៅទៀតបាទសម្ពាធខ្យល់នៅក្នុងកើនអញ្ចឹងវាអាចរុញទឹកនេះណារុញទឹកនឹងអាចធ្លាក់ចុះហើយដែលសម្ពាធនៅក្នុងខ្យល់នឹងគឺកើនខ្លាំងជាងសម្ពាធបរិយាកាសអូបាទអញ្ចឹងមកសម្ពាធក្នុងកៅខ្លាំងជាងសម្ពាធបរិយាកាសបានធ្វើឲ្យអាកម្រិតរពោះទឹកនេះធ្លាក់ចុះបាទចុះដល់ពេលខ្ញុំបើកនឹងឡើងទៅលើវិញពេលបើកវិញគឺបើកយកអីបើយកខ្យល់ចេញគឺបើយកខ្យល់ចេញនៅក្នុងបើយកខ្យល់ចេញពីក្នុងកាយបាទអញ្ចឹងខ្យល់នៅក្នុងកាយកាន់តែតិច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 បាទបាទហើយថាបើខ្យល់នៅក្នុងកាយនឹងច្រើនវាមានសម្ពាធធំធំហើយបើខ្យល់នឹងតិចសម្ពាធបើវាតិចដែរបាទបាទអញ្ចឹងក្នុងករណីដែលយើងបើអស់ទៅគឺថាសម្ពាធធំដល់សម្ពាធអស់នៅក្នុងនេះគឺសម្ពាធបរិយាកាសនៅខាងក្រៅនេះធំជាងធំជាងអញ្ចឹងអាចរុញទឹកនឹងឲ្យ
ឡើងទៅលើឲ្យកម្រិតកម្ពស់ទឹកក្នុងកាយនេះឡើងទៅលើបាទអូបាទបាទអញ្ចឹងខ្ញុំអស់ចំណល់ហើយអញ្ចឹងខ្ញុំដឹងថាវាឡើងឬក៏ចុះទៅសារតែអ្វីអញ្ចឹងយើងអាចដឹងបានទេថាតើទំហំនៃសម្ពាធបរិយាកាសនោះប៉ុណ្ណាធំប៉ុណ្ណា